អ្នកអង្ញាកិតមេងបច្ចុប្បន្ននេះអ្នកអង្ញាកិតមេងមានតួនាទីជាប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានក្រុមហ៊ុន The Royal Group ដែលមានក្រុមហ៊ុនចំណុះឲ្យជិត30ក្រុមហ៊ុននិងមានលុយរាប់រយលានដុល្លារលោកអង្ញាពុងខៀវសែបច្ចុប្បន្នលោកអង្ញាពុងខៀវសែមានតួនាទីសំខាន់ជាច្រើនដូចជាប្រធានក្រុមប្រឹក្សាពិបាលនិងជាអគ្គនាយកធនាគារកាណាឌីយ៉ាអគ្គនាយកក្រុមហ៊ុនវិនិយោគទុនអនិកជនកម្ពុជា OCIC ប្រធានសមាគមអ្នកសាងសង់កម្ពុជាប្រធានសមាគមធនាគារកម្ពុជាប្រធានសមាគមខ្មែរចិនមានតួនាទីជាច្រើនផ្សេងទៀតអុកញ៉ាម៉ាដាមភាពបច្ចុប្បន្នអុកញ៉ាម៉ាដាមភាពមានតួនាទីជាប្រធានក្រុមហ៊ុនជីបម៉ុងគ្រប់មានក្រុមហ៊ុនចំណុះជាច្រើនថែមទៀតលោកស្រីលឹមជីវហោបច្ចុប្បន្នជាប្រធានក្រុមហ៊ុន Edward Import Export លោកអុកញ៉ាលីយ៉ុងផាន់បច្ចុប្បន្នជាអនុប្រធានសភាពាណិជ្ជកម្មជាសមាជិកក្រុមសភានិងជាប្រធានក្រុមហ៊ុនចំនួន9ផ្សេងទៀតលោកអុកញ៉ាសុកគុងលោកអុកញ៉ាសុកគុងត្រូវបានគេដឹងថាកំពុងកាន់កាប់និងគ្រប់គ្រងក្រុមហ៊ុនធំៗជាច្រើនដូចជាក្រុមហ៊ុនប្រេងឥន្ធនៈសូគីមិកសន្តាគារដល់3ឈ្មោះសុកខានៅក្នុងខេត្តព្រះសីហនុនិងសៀមរាបសន្តាគារសុខាក្លឹបនៅរាជធានីភ្នំពេញរមណីយដ្ឋានដ៏ប្រណីតលើកំពូលភ្នំបូកគោនិងរោងចក្រកាត់ដេរគង់ហុងលោកអុកញ៉ាម៉ងរទ្ធីលោកអុកញ៉ាម៉ងរទ្ធីបច្ចុប្បន្នជាសមាជិកប្រសិទ្ធិរបស់គណៈបព្វជិជនកម្ពុជានិងជាស្ថាបនិកនៃក្រុមហ៊ុនម៉ងរទ្ធីក្រុម LTD ដែលដើមឡើយបាននាំចេញកៅស៊ូមុនពេលពង្រីកខ្លួនទៅនាំចេញប្រេងដូងនិងចិញ្ចឹមសត្វលោកអុកញ៉ាសិរិទ្ធីលោកអុកញ៉ាសិរិទ្ធីបច្ចុប្បន្នជាប្រធានក្រុមប្រឹក្សាពិបាលនៃក្រុមហ៊ុន World Free Group និងជាម្ចាស់ក្រុមហ៊ុននិងដឹកនាំក្រុមហ៊ុន3ប្រមាណជាង30ក្រុមហ៊ុនដែលភាគច្រើនសុទ្ធតែជាក្រុមហ៊ុនមានលក្ខណៈស្តង់ដារអន្តរជាតិនិងទទួលបានភាពជោគជ័យយ៉ាងត្រចះត្រចង់លោកអុកញ៉ាលីហ៊ូលោកអុកញ៉ាលីហ៊ូបច្ចុប្បន្នជាប្រធានក្រុមប្រឹក្សាពិបាលក្រុមហ៊ុនលីហ៊ូក្រុមដែលមានក្រុមហ៊ុនចំណុះជាច្រើនផ្សេងទៀតលោកអុកញ៉ាសំអាងលោកអុកញ៉ាសំអាងបច្ចុប្បន្នជាប្រធានក្រុមប្រឹក្សាពិបាលនៃធនាគារវត្ត